សាងបានធនធានមនុស្សស្មោះនឹងធម្មជាតិការពារទ្វេទៀតបានល្អ ធម្មជាតិអាចសមរីករាយខ្ញុំនិយមនៃវិស័យទេសចរជាឧស្សាហកម្មចម្រុះអេកូទេសចរវប្បធម៌ជាតិភ្នំព្រៃព្រឹកមរឹកទឹកជ្រោះកោះខ្សាច់ឆ្នេរមានផ្សោតទន្លេទ្វេទៀត។